rieb su ba sva kom mok kan channel bos jeung khnyom alau jeung mok ti ni dambei hop mi mi hal ngai nang hop mi hal tngoh khnia alau ma hop ne tam vie sae ma tau doch chea tumnong ma yang dae jeung thlop ta khoeng ke hop nau tam hang tam sa tumneup tam ai alau jeung ma hop vie sae ao vie pdou ruch chea plai bro ta alau jeung chap dam song mi tngoh khnia pu ai tuk pu hai lần nó chúa vô đây mà đó quay vậy, quay click vô quay mà đủ. Chà mớp bị chọp nó ta nhóm hộp ọt ọt đi. Gọi vì chờn đấy. Lớn ban hả nhưng mình ghé hết cho bắt đầu một con đục mình bàn nè cơ hội Okay.
្ដើមចេញពួរហើយឈ្ងុយណាយោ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 យតាចាប់ដើមទៅផងគ្នាយកឲ្យចូលដាក់បន្ទប់ហ្នឹងវាមិនចាប់ដើមដាក់នៅក្នុងផ្ទះហ្នឹងហើយវាឡើងមករីទៀតនេះនេះលោកមកដោយទេមកឈប់ណាគាត់គាត់ផងអូផងហ្នឹងតោងតាមវាស្រែអញ្ចឹងទូចហិលបណ្ណាដល់ពេលខ្យល់ធម្មជាតិមកជាវាយកបញ្ញត្តិចាក់ដីព្រោះយើងស្រស់ស្រាយដល់ហើយថាថាទៅរត់ទៅបកយើងបកខាត់ឌុបគុំហើយក៏មានរបស់យើងនេះមកឲ្យមកទៅញ៉ាំស្រួលខ្ញុំតែខ្ញុំឯងខុសខ្លួនពិតខុសខ្លួនស្អីគាត់ឯងអ្នកគាត់ហើយស្បខ្ញុំអត់មានអ្នកកាសអូលឹងពូនហ្នឹងហើយអូទៅប៉ុណ្្នឹងហើយវាលឹកពីដើមហ្នឹងហើយ
ាតិឆ្ងាញ់ប៉ុណ្ណាណាហើចង់ហោះតែម្ដងឥឡូវយើងប៉ុណ្ណឹងហើយចាំទៅបន្តហូបបន្តទៀតព្រោះឥឡូវហ្នឹងអត់ទឹកអត់អីអញ្ចឹងហូបបន្តហើយអញ្ចឹងអរគុណច្រើនអរគុណច្រើនសម្រាប់ការចូលទស្សនាវីដេអូនេះហើយសូមជួយចុច Like Subscribe Share វីដេអូនេះម្នាក់មួយផងបាទអរគុណសូមជម្រាបលា